អ្នកញាតណានិយាយញាតណាឃើញខ្ញុំចេញទទួលអីវ៉ាន់រហូតយ៉ាងហោចនេះក៏គេលន់មកថាអូមីអូនេះសបោលុយកំងអីវ៉ាន់អនឡាញរហូតហើយអសមានលុយទិញខ្លួនឯងអត់ទៀតលេងទូរស័ព្ទសុកសុកគេតែមកគ្រឿងឲ្យតែគាត់កំងអីវ៉ាន់អីគឺគាត់ដាក់លេខយើងតែម្ដងសុំសួរគេសិនបងផ្ទះលេខប៉ុន្មានលេខទូរស័ព្ទលេខប៉ុន្មានបើថាប្រកាសថាអូលេខហ្នឹងលេខអ្នកផ្ទះខ្ញុំហ្នឹងមិនខ្ញុំទទួល នេះណាទទួលអឺ sticker ឲ្យមួយហងអស់ហ្មងនេះ ហើយបងខ្ញុំយកអីវ៉ាន់ឲ្យបងបងនៅជុំវ៉ា3ដងណាមិនបងជួយដាក់ location ហ្នឹងបងអរគុណច្រើន អ្នកទាំងអស់គ្នាខ្ញុំណាមានទូរស័ព្ទមួយមានលេខទូរស័ព្ទមួយដូចគេដូចតែឯងដែរប៉ុន្តែអីដែលសំខាន់លេខរបស់ខ្ញុំហ្នឹងគឺថាអត់មានពីណាគេ chat មក call មកនិយាយអីណាញ៉ែញងអីណាអ្នកទាំងអស់គ្នា គឺមានតែ delivery ឯងហើយអីដែលសំខាន់ណា delivery មិនមែនរបស់ខ្លួនឯងទៀតគឺថាអ្នកផ្ទះខ្ញុំចាគឺថាតាំងអ៊ីតាំងឪតាំងអឺបងអឺក្រុមការងារគឺថាលក្ខណៈថាគឺថាឲ្យតែគាត់កំងអីវ៉ាន់អីគឺគាត់ដាក់លេខយើងតែម្ដងចាស់ហើយនាងខ្ញុំនឹងគឺលក្ខណៈថារបៀបថាយើងនៅផ្ទះហ៎អញ្ចឹងមានន័យថាគឺគេដាក់តែលេខយើងឯងដើម្បីឲ្យយើងទទួលអីវ៉ាន់ឲ្យគេអញ្ចឹងមានន័យថាលេខទូរស័ព្ទរបស់ខ្ញុំហ្នឹងអ្នកទាំងអស់គ្នាគឺថាអត់ដែលមានពីណាគេទេមកទេថាក្រៅពី delivery chat មកក្រៅពី delivery ចាហើយអាសូរតែអីវ៉ាន់ខ្លួនឯងចាអត់មានលុយកំងអីរហូតទេអធិស្ឋានចា គឺអ្នកផ្ទះខ្ញុំគឺគាត់ដាក់លេខខ្ញុំ direct ហ្មងគាត់ថាគាត់កំងខោអាវគាត់កំងសាប៊ូគាត់កំងអឺស្អីស្អីក៏ដោយឲ្យតែជាអីវ៉ាន់គឺដាក់លេខនាងខ្ញុំអ្នកទាំងអស់គ្នាទាំងតែពេលខ្លះខ្ញុំអត់ដឹងខ្លួនទេអ្នកទាំងអស់គ្នាលេងទូរស័ព្ទសុកសុកគេតែមកគ្រឿងបងមកឯងកំងអីវ៉ាន់ចេញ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 បងមកឯងនៅណាអឺអឺសុំសុំ location មនុស្សអត់ដឹងខ្យល់អីសោះអ្នកទាំងអស់គ្នាអត់ដឹងអីសោះហ្មងស្រាប់តែពេលសុកសុកគេ chat មកឲ្យទទួលអីវ៉ាន់ហើយពេលខ្លះគាត់កំងអីវ៉ាន់គាត់អត់ប្រាប់យើងទេគាត់មានប្រាប់ថាអូនេះដែរចាំយកអីវ៉ាន់ឪផងឬក៏មិនអីមិនអីណាអត់ទេអ្នកទាំងអស់គ្នាគឺថាអីវ៉ាន់ហ្នឹងគឺទេមកយើងឆៅឆៅតែម្ដងពេលខ្លះមានអារម្មណ៍ជុំពេលខ្លះវាឆ្ងល់ខ្លួនឯងជួយអញកំងអីគេកំងអីគេមិនបាន delivery ទេមកអញ្ចឹងណាតោះថាអឺមុនទទួលអីវ៉ាន់ខ្ញុំសួរគេសិនបងផ្ទះលេខប៉ុន្មានលេខទូរស័ព្ទលេខប៉ុន្មានបើថាប្រកាសថាអូលេខហ្នឹងលេខអ្នកផ្ទះខ្ញុំហ្នឹងមិនខ្ញុំទទួលរបៀបអញ្ចឹងវារបៀបអឺស្លន់អញ្ចឹងទៀតពេលខ្លះខ្ញុំអត់យល់ថាថៃលេខរបស់ខ្ញុំហ្នឹងក៏ឆ្វាក់រឿង delivery ម៉េះហើយអសមានលុយទិញខ្លួនឯងអត់ទៀតចាគឺទទួលអីវ៉ាន់គេទាំងអស់ចាអ្នកណាមិនដឹងថាអូយអ្នកញាតណានិយាយញាតណាឃើញខ្ញុំចេញទទួលអីវ៉ាន់រហូតយ៉ាងហោចនេះក៏គេលន់មកថាអូមីអូនេះសបោលុយកំងអីវ៉ាន់អនឡាញរហូតចាគឺថា booking delivery មកមុខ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 ផ្ទះចាមួយថ្ងៃហោចណាស់ក៏ពីរកញ្ចប់ជួនកាលអឺអឺមួយអាទិត្យទទួល3កញ្ចប់អាហ្នឹងយ៉ាងតិចចាអាហ្នឹងខ្ញុំយ៉ាងតិច3កញ្ចប់ហើយបើថាថ្ងៃណាយ៉ាងហឹកហាក់ឲ្យខ្ញុំអ្នកកំងអីវ៉ាន់វិញចាគឺថាមួយថ្ងៃអីពីរអឺអឺពីរកញ្ចប់អីក៏មានដែរចាគឺថាបាញ់លុយញាក់បាញ់លុយញាក់សាច់ហ្មងណាម្ដងទៅអូយកូននេះមានណាវាកំងអីវ៉ាន់អនឡាញរាល់ថ្ងៃ delivery ដឹកដល់មុខផ្ទះអីតែពិតមែនទេបងប្អូនទាំងអស់គ្នាកុំច្រឡំទេរកតែលុយបញ្ចូលកាតទូរស័ព្ទនេះតបអឺតបអឺតប delivery គេអត់បានផងចាអធិស្ឋានអូយជឿហ្មងខ្ញុំនិយាយមែនមើលឥឡូវពីណាគេខ្លះដូចខ្ញុំ comment ខាងក្រោម